ិលធម៌របស់យើងមិនធ្លាក់ចុះមិនឡើងអត់ល្អគឺជាសិលធម៌ដែលមិនបានបំពេញនៅសំណុំពោនៃតម្រូវការរបស់សង្គមជាតិទេមិនហ៊ានថាធ្លាក់មិនហ៊ានថាឡើងប៉ុន្តែមិនល្អព្រោះវាមិនឆ្លើយតបជាមួយប្រទេសយើងកំពុងតែមានសន្តិភាពមិនឆ្លើយតបជាមួយប្រទេសយើងដែលកំពុងតែត្រូវការធនធានមនុស្សយើងនាំគ្នាបណ្ដុះបណ្ដាលមនុស្សឲ្យមានធនធានជាជាងបណ្ដុះបណ្ដាលមនុស្សឲ្យទៅជាធនធានជាតិមានន័យតែបណ្ដុះបណ្ដាលមនុស្សឲ្យរលួយឲ្យបានតែមិនបានបណ្ដុះបណ្ដាលមនុស្សឲ្យទៅជាធនធានរបស់ជាតិស្អីទៅធនធានរបស់ជាតិយល់ដឹងពីជាតិយល់ដឹងពីសង្គមអនុវត្តនូវក្រមនៃច្បាប់សូមមេត្តាយកគំនិតទៅពិចារណាមួយព្រះណាព្រះអង្គស្រឡាញ់ជាតិឲ្យគ្រប់ច្បាប់ស្រឡាញ់សង្គមញាតិឲ្យមានមេត្តាតើយើងមានមេត្តានៅថ្ងៃនេះទម្រង់នៃអសិលធម៌ដែលយើងមានថ្ងៃនេះដែលថាមិនល្អនេះគឺបាត់មេត្តាជីវិតតមិនប៉ណៃតាំងពីវ័យនឹងឡើងជន់បង្ហោះលឿនខ្វែងខ្វាងប្រមាថជីវិតអត់មេត្តាជីវិតមិនត្រឹមតែមិនមេត្តាជីវិតអ្នកដទៃមិនមេត្តាជីវិតផ្ទាល់ខ្លួនឯងដូចគ្នាអញ្ចឹងណក់ក្លោះក្លោះពីអ្នកដែលជែកគ្នាបែបស្របប្រហោះម៉ូតូហ្នឹងយើងមើលមកយើងជួយនេះមើលថាអញ្ចឹងមែនអត់មិនមេត្តាជីវិតអ្នកដទៃរឿងមួយតែមិនមេត្តាជីវិតខ្លួនឯងមួយថ្ងៃចាយឲ្យប្រមាណអ្នកណាគិតដឹងតាំងពីម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចដល់ម៉ោង6ព្រឹក24ម៉ោងតែយើងចាយឲ្យប្រមាណសម្រាប់ជីវិតប្រចាំថ្ងៃរកឃើញទេកន្លែងហ្នឹងចាក់ទឹកប្រគុណបត់ជើងតូចបើកដង្ហល់បើកភ្លើងគេងមកយប់ស្អែកឡើងញ៉ាំលុយកាក់បានពេលណាលុយហ្នឹងតើលុយហ្នឹងម៉ែឪយើងឪពុកម្ដាយយើងវិនិយោគសម្រាប់យើងទេចុះបើលុយវិនិយោគត្រូវការអីដើម្បីភាពផលចំណេញចំណេញយកធ្វើអីដើម្បីកសាងខ្លួនឯងសង្គមគ្រួសារនិងជាតិចឹងចុះបើយើងអត់បានគិតអានឹងផងហ្នឹងចឹងប្រកបណាសួរតាតើយើងត្រូវធ្វើយ៉ាងម៉េចឥឡូវកណាឆ្លើយឯងមិនហ៊ានថាធ្លាក់នឹងចុះឯងកុំឲ្យមានការប៉ះពាល់ដល់អ្នកទាំងឡាយដែលគេគិតថាគេល្អអត់ទាន់គ្រប់គ្រាន់នៃតម្រូវការរបស់ជាតិទេកូនអើយអត់ទាន់គ្រប់គ្រាន់នៃតម្រូវការសង្គមជាតិត្រូវការទេការតស៊ូរបស់បុព្វបុរសរបស់យើងចង់បានអ្នកជំនាន់ក្រោយយើងបន្តវេនទ្រទ្រង់ជាតិនេះឲ្យទៅមុខទៀតអញ្ចឹងចុះបើយើងអត់ទាន់បានមានគ្រប់នឹងអញ្ចឹងព្រះអង្គមានសំណួរមួយទៀតតើធ្វើម៉េចទៅធ្វើម៉េចទៅអាធ្វើម៉េចទៅយើងបាននិយាយអស់ហើយរឿងដែលសំខាន់បំផុតគឺចាប់ផ្ដើមពីយើងដែលខ្ញុំប្រាប់ពាក្យថាអត្តហេអត្តណោនិថាខ្លួនត្រូវទីពឹងខ្លួនឯងមុនគេបំផុតតើយើងត្រូវធ្វើអីដឹកនាំខ្លួនយើងទៅណាមានផែនការជីវិតហើយឬនៅតម្រូវរបស់យើងថ្ងៃនេះនិងថ្ងៃស្អែកគឺអ្វីគិតទៅហើយនៅសម័យអង្គរសតវត្សទី13នៃគ្រិស្តសករាជព្រះរាជាជ័យប្រមាណទី7កសាងស្ពានកំពង់ក្តីពីភ្នំពេញទៅសៀមរាបកូនឃើញស្ពានហ្នឹងហើយពេលកសាងស្ពានយើងនាំគ្នាជិះក្បីប្រទេសគោប្រទេសសេះតម្រៃនឹងអស់ហើយអត់មានទៀតទេប៉ុន្តែមិនក៏ស្ពាននោះអាចទ្រទ្រង់រថយន្តឆ្លាក់ប្រទេសតាំងដឹកឈើគំនោគោបានមានន័យថាបុព្វបុរសយើងគិតពីអនាគតរបស់កូនចៅមិនមែនសង់ស្ពានសម្រាប់ដឹកគោក្បីទេសង់ស្ពានទុកឲ្យកូនសម័យទំនើបបូឡានលើបានទៀតចុះខួរក្បាលយើងអ្នករៀនមិនក៏បានគិតអំពីបុព្វបុរសយើងបានធ្វើអំពើល្អដែលគិតពីអនាគតផង
ចុះយើងរៀននេះបានគិតពីអនាគតជាកគំនិតរបស់យើងទៅអនាគតដែលយើងធ្វើឲ្យបានផងសិលធម៌វាចេញពីការគិតពីអនាគតរបស់សង្គមជាតិសិលធម៌វាចេញពីការគិតពីអនាគតរបស់កុលបុត្រកុលធីតាខ្មែរសិលធម៌វាចេញពីការគិតអំពីតម្លៃនៃគុណធម៌របស់ជីវិតហើយកុំភ្លេចគុណភាពនៃការព្យាករណ៍នៃជីវិតគឺជាចំណែកផ្ទាល់ខ្លួនម្នាក់ៗដែលត្រូវពិចារណានិងជាទូនាទីរបស់អ្នកដឹកនាំដែលត្រូវគិតជាចាំ